បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទួលប្រញ្ញូបាទនៅពេលនេះសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងក្រុមបង្វឹកនាការវើលគឺបានបង្ហោះសារមួយគួរឲ្យគោរពមុនពេលដែលក្រុមនាការវើលរបស់លោកប៉ះជាមួយនឹងក្រុមរដ្ឋការពីជាតិនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃពីរង្វាន់សម្ដេចតេជោនាថ្ងៃនេះក្រុមបាល់ទាត់នាការវើលនិងក្រុមក្រសួងការពារជាតិនឹងត្រូវជួបគ្នានៅវេលាម៉ោង 6:30 នាទីល្ងាចនេះនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គឺវគ្គ1ភាគ2នៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនលើកទី12នាឆ្នាំ2018នេះនៅទីលានពហុកីឡាដ្ឋានជាតិដើម្បីប្រជែងយកកៅអីវគ្គផ្ដាច់ព្រាត់រៀងៗខ្លួនប៉ុន្តែមុនឈានដល់ការធ្វើសង្គ្រាមលើសមរភូមិវាលស្មៅលោកមាសចន្ទាដែលជាគ្រូបង្វឹកក្រុមនាការវើលបានបង្ហោះសារមួយគួរឲ្យគោរពស្របពេលដែលក្រុមលោកត្រូវជួបក្រុមក្រសួងការពារជាតិដែលមានគ្រូបង្វឹកជាមិត្តភក្តិរបស់ខ្លួនគឺលោកភាសុភ័ក្ត្រាលោកបានសរសេរថាដើរកាត់ភ្លៀងគង់តែទៅទឹកធ្វើសង្គ្រាមលើវាលស្មៅគង់តែជួបគ្នាតែយ៉ាងណាសូមជូនពរឲ្យសំណាងល្អល្ងីនេះចាញ់ឬឈ្នះយើងទាំងពីរនាក់នៅតែជាមិត្តល្អនឹងគ្នានេះគឺជាសារមួយបង្កប់ដោយអត្តន័យដ៏គំរូល្អក្នុងនាមជាថ្នាក់ដឹកនាំក្រុមដែលត្រូវហ៊ានប្រឈមនឹងការពុតទទួលយកនៅលទ្ធផលទោះចាញ់ឬឈ្នះក្តីហើយអ្វីដែលសំខាន់គឺការបដិញ្ញារសារនៅចំណងមិត្តភាពដ៏យូរអង្វែងរបស់ក្រុមបង្វឹកក្រុមទាំងពីរនេះដូច្នេះគេរំពឹងថាការប្រកួតវគ្គប្រកាសផ្ដាច់ព្រាត់រវាងក្រុមនាការវើលនិងក្រសួងការពារជាតិល្ងាចនេះនឹងមានភាពតាក់ទាញកាន់តែខ្លាំងហេតុនេះចាំមើលតើក្រុមលោកមាសចន្ទាឬក្រុមលោកភាសភ័ត្រានឹងឡើងវគ្គផ្ដាច់ព្រាត់នេះគូបញ្ជាក់ថាវគ្គប្រកាសផ្ដាច់ព្រាត់ពីរង្វាន់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាល្ងាចនេះគឺមានតែមួយប្រកួតនៅលើវាលស្មៅតែប៉ុណ្ណោះគ្រាដែលមួយប្រកួតទៀតគឺក្រុមអង្គរ Tiger ត្រូវជួបក្រុមប៉ូលីសនិងប្រកួតនៅវេលាម៉ោង 6:30 នាទីល្ងាចដូចគ្នានៅថ្ងៃទី2ខែកញ្ញាស្អែកនេះនៅលើទីលានពហុកីឡាដ្ឋានជាតិការប្រកួតធ្វើឡើងតែមួយជើងប៉ុណ្ណោះដូច្នេះក្រុមឈ្នះនឹងបានឡើងទៅវគ្គផ្ដាច់ព្រាត់តែក្រុមចាញ់ត្រូវទទួលបានចំណាត់ថ្នាក់លេខ3ស្ទួនដោយមិនបាច់ធ្វើការប្រកួតម្ដងទៀតនោះទេបាទក៏សូមបញ្ជាក់ជូនផងដែរថាពានរង្វាន់សម្ដេចតេជោហ៊ុនសែនរដូវកាលទី12ឆ្នាំ2018គឺនឹងចាប់ផ្ដើមប្រកួតវគ្គ4ក្រុមចុងក្រោយនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2018នេះដែលធ្វើឡើងតាមមួយជើងគាត់គឺនៅប្រគល់កីឡាឋានជាតិអូឡ িম্প ិកកម្ពុជាដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sepphone Technology